속에서 Bill chup on the moon Đông bé đông bông miên song khẩn Khom bác phnêch luôn nhô nhừng Bạp luôn ai Rốt khánh hai nẹ chỗ chất Đại thô cất ôi thúng sò Sống chung nụ đôi tuôn lò Bông trẻ ca Tại cú áo sau sài Yên chọc trái bé đủ rô cà Chỉ vất chuốc rô nem khen khó tu chất Ông mân ác miên vì sài Cứ vân nắng ban công hận Sao vô mứt vứt mứt sáng sáng rồi bò Đàm sổ lãng đám hoa sông hừng Phong mất ách tâm nấy ru khó phương ba Để chiêu chắc còn tôi tạm ra Rù khó lời chán ông như cơm chán ở đây ai Và thân cầm tố trô mau chi hụt Dòng đó đường chắc đáng ít còn ra Chúng đủ sổ lãnh cơ ca Mất cuốn ai, ai rút chóng hoa sông tê Chúng lại chết đi Đánh cô bé mình bỏ miền tà Mà đánh lốt mình chôn mình đu rô ao tất thà Còn ta sống đây xóm khơm Chụp rô lưng xóm rác nà Có lúc mình bỏ miền tà Cha ở chú Làm sổ lạnh đám ở xóm khơm Bóng mắt ách tâm nắng ru cho sơn bạc Nên chi chạm ổn tố tạm bạc Rồi còn lại chán ổn đi thương chạm ổn tên ai Và thân cầm tố sổ mau chi vật Cầm đó đường chắc tán ất có trái Chúng mắt ưu sổ lạnh trời cài Mình cuốn ai, ai rút cho ổn sổ tên Và đàm sổ lạnh Song thầm, bóng mắt anh tâm nấy ru sao say mà. Biết chưa chắc còn tố ta phải. Rồi còn lại chán ôm những thương trang ở đây ai? Bản thân còn to sao mà chỉ vật? Còn to đủ chắc đáng ắt có trái. Chưa mà núi sao lạnh trời cay? Mình cuốn lại ai rút trong ở sông thầm. គាត់បាទនិយាយច្បាស់មកបាត់ទៅបាទយើងពីអ្នកចប់នេះហើយមកទេផ្ញើជូនទៅទស្សនិកជនទស្សនាទីនេះក៏ដូចជានៅគេអាឋានបាទអរគុណ ចិត្តបងស្មោះមិនធន់នឹងចិត្តក្បត់ស្រីគ្រប់ទង្វើកែភ្នែកលោកអៀងដូនដេញប្រាប់បងមនុស្សលែងសំខាន់ប្រើកាយវិការបញ្ជាក់ថាអស់ចិត្តស្នេហ៍គ្រប់ពេលអូននឹងគេមិនបានស្គាល់បងគ្រប់ទង្វើលួនអងអស់អូនណែ
មេទេតែចប់ហើយមេទេប្រាប់ត្រង់នេះមេបងនឹងតទួលយកអាសិនអស្រលាញ់ទុកមុខគ្នារាប់រងកុំធ្វើមុខក្បត់ចាចេញស្ងាត់ស្ងាត់ស្រលាញ់គេចូលទៅស្រលាញ់គេចូលឲ្យគេជំនួសបងនឹងប្រងអញជុំទៅមិនបាច់ដេញនៅជួរដំអូនសំបញ្ចប់មិនពេលអូនប្រាប់សំបែកបែកតាមបីគេចាប់តាំងពីអូនស្គាល់គេអូនផ្លែកខ្លួនមុនចិត្តពោស្មោះមិនធន់នឹងចិត្តក្បត់ស្រីគ្រប់ទង្វើកែវផ្ដេកលំអៀងដូចនេះប្រាប់បងមនុស្សលេងសងខាងប្រើកាយវិការបញ្ជាក់ថាអូនចិត្តស្នេហ៍គ្រប់ពេលអូននឹងគេមិនបានស្គាល់អូនរូបពីមុនអូនទុកក្រៅបេះដូងទុកបងមនុស្សលេងសំខាន់ចប់ហើយមែនទេតែចប់ហើយមែនទេប្រាប់ត្រង់មាសមេបងនឹងតទួលយកបើសិនអស់ស្រលាញ់ទុកមុខគ្នារាប់រងកុំធ្វើនោះក្បត់ចាចេញស្ងាត់ស្ងាត់ស្រលាញ់គេចូលទៅស្រលាញ់គេចូលឲ្យគេជំនួសបងនឹងប្រងអញជុំទៅមិនបាច់មានដេញនៅជួរដំអូនស្អំបញ្ចប់មុនពេលអូនប្រាប់សំបែងបែកតាមបីគេតើចប់ហើយមែនទេតើចប់ហើយមែនទេប្រាប់ត្រង់មាសមេបងនឹងតទួលយកអាសិនអស្រលាញ់ទុកមុខគ្នារាប់រងកុំធ្វើនោះក្បត់ចាក់ចេញស្ងាត់ស្ងាត់ស្រលាញ់គេចូលទៅស្រលាញ់គេចូលឲ្យគេជំនួសបងនឹងប្រងបាញ់ចិត្តទៅមិនបាច់ដេញនៅជួរដំអូនស្អំបញ្ចប់មុនពេលអូនប្រាប់សំបែងបែកតាមបីគេបាទអីដល់ថ្នាក់នឹងផងបាទជំរាបសួរបាទមើលតមុខឲ្យក្រោយលេងជំរាបសួរបញ្ញាប់ទៅវាយបុកអីជំរាបសួរអីនេះកដូរអីនេះលឿនបងបាទគាត់បញ្ញាប់ទៅបរងទៀតវាយបុកទៀតបញ្ញាប់តែខ្លួនចង់ភ័យទៀតឃើញលោកវិសាលលឿនពេកចឹងមិនសុខទុកមិនដែរមិនតបានសួរសុខទុកផងប្រាច់ហ្មងបាទឡអូសុខសាច់ជាងមុនណាបាទសួរសួរសាច់ច្រើនអត់មានញ៉ាំនឹងសួរអត់អត់ទេគេថាណែអ្នកដែលស្គមសួរសួរសំណួរពីថាអត់ញ៉ាំអីឬក៏អត់អីញ៉ាំលោកវិសាញ៉ាំមិនថាអត់អីញ៉ាំអូអត់អីញ៉ាំអូវិគីមកអស់លីងគាត់នៅទីដាំប៉ុណ្ណាប៉ុណ្ណឹងយើងគឺបន្តអស់បាទនិយាយលឿនដែរមើលរឿងតិនហ្វីហើយអរគុណឥឡូវមានកដូពីខារបាយជូនដល់លោកអានវិសាលផងដែរអរគុណចាធ្ងន់ណាស់បាទអរគុណនៃខារបាយតិចបាទសូមជញ្ជើញបាទសូមថ្លែងអំណរគុណដល់ក្រុមហ៊ុនខារបាយដែលបានផ្តល់ជារង្វាន់ខ្ញុំបាទឲ្យគាត់កាន់តែដំណើរការបាទអរគុណអរគុណណាស់បាទជួបគ្នាវគ្គក្រោយបន្តអរគុណច្រើនខារបាយអ្នកតស៊ូដល់អស់ចាបាទសូមប្រាប់បញ្ញាផងដែរទៅដល់អ្នកបបទាំងឡាយសូមឲ្យតែគ្រប់ច្បាប់ចរាចរណ៍ដើម្បីសេចក្តីសុខផ្ទាល់ខ្លួននិងអ្នកដទៃដែលរួមដំណើរលើដងផ្លូវជាមួយយើងនៅក្នុងពេលនេះពីកម្មវិធីអនុញ្ញាតសម្រាប់អង្គភាពសិនអរគុណ